អគ្គមេត្រូទេសនិកជនជាទីគោរពដល់ឡាយតតទៅនឹងទីវិជាការកងពលធំអន្តរកម្មលេខ3បានប្រារព្ធពិធីបិទវគ្គវឹកវើតបណ្ដុះបណ្ដាលចំណេះដឹងមូលដ្ឋាននិងកសិកម្មអាដាមឧត្តមសេនីយ៍ឯកអុកកសាអគ្គនាយករងនៃអគ្គនាយកដ្ឋាននយោបាយនិងកិច្ចការបរទេសនិងជានាយកនាយកដ្ឋានអភិវឌ្ឍក្រសួងការពារជាតិព្រមទាំងប្រតិភូអមដំណាច់ជាច្រើនបានអញ្ជើញជាអធិបតីនៅក្នុងពិធីបិទវគ្គវឹកវើតបណ្ដុះបណ្ដាលចំណេះដឹងមូលដ្ឋាននិងកសិកម្មរបស់ទីវិជាការកងពលធំអន្តរកម្មលេខ3នៅព្រឹកថ្ងៃទី13ខែតុលាឆ្នាំ2017អាដាមឧត្តមសេនីយ៍តោចាសុនប៊ុនធឿនពេលវិជាការរងកងពលធំអន្តរកម្មលេខ3ក៏បានមានប្រសាសន៍ថាវគ្គបណ្ដុះបណ្ដាលចំណេះដឹងមូលដ្ឋាននិងកសិកម្មនឹងចាក់កម្មសិក្សាការីសរុបចំនួន168នាក់នៅក្នុងនោះគ្រូយុធចារចំនួន8នាក់សិក្សារយៈពេល3ខែចាប់ផ្ដើមអនុវត្តពីថ្ងៃទី24ខែកក្កដាដល់ថ្ងៃទី24ខែតុលាឆ្នាំ2017មុខវិជ្ជារួមមានស្ថានភាពភូមិសាស្ត្រនិងអាកាសធាតុវិធីចាប់បណ្ដុះផ្សិតចំបើងវិធីបណ្ដុះផ្សិតជាយវិធីផលិត GEM វិធីផលិតជីធម្មជាតិសរីរាង្គការពង្រឹងការបង្កាត់ពូជដំណាំសេដ្ឋកិច្ចគ្រួសារនៅក្នុងជីវភាពរស់នៅរបស់កសិករការដាំដំណាំគ្រប់ប្រភេទទម្រង់អាជីវកម្មវិធីចិញ្ចឹមត្រីនិងការប្រើប្រាស់ GEM និងសរីរាង្គអភិបាលកិច្ចភាពជាអ្នកដឹកនាំនិងអ្នកគ្រប់គ្រងអនុវត្តទៅលើទីលាននៅក្នុងការត្រួតពិនិត្យមេរៀនបញ្ចប់វគ្គអាដាប់ក៏បានបន្តថាក្រោយពីសិក្សារយៈពេល3ខែសិក្ខាកាមទទួលបានចារិតេល្អចំនួន32នាក់ស្មើទៅនឹង 15% ល្អបង្គោលចំនួន40នាក់ស្មើទៅនឹង 20% និងមធ្យមចំនួន88នាក់ស្មើទៅនឹង 65%អាដាមឧត្តមសេនីយ៍ឯកចៅអុកកសាក៏បានមានមតិសន្និសីទណាល់ហើយនឹងធ្វើការវិដំឡៃខ្ពស់ចំពោះការខិតខំប្រឹងប្រែងសិក្សារៀនសូត្ររបស់បងប្អូនក៏ដូចជាក្រុមគ្រូចៅយុធចារទាំងអស់ដែលបានខិតខំបង្ហាត់បង្ហាញទៅដល់បងប្អូនតាំងពីដំណើរការនៅក្នុងការបើកវគ្គរហូតដល់ថ្ងៃបញ្ចប់ឲ្យទទួលបានលទ្ធផលល្អប្រសើរអាដាមក៏បានបញ្ជាក់ថាវគ្គបណ្ដុះបណ្ដាលនេះគឺជាវគ្គទី19ហើយដែលក្រុមគ្រូយើងទាំងអស់បានធ្វើការបណ្ដុះបណ្ដាលទៅដល់នាយនិងពលទាហាននៅក្នុងជួរកងយុទ្ធពលខេមរភូមិន្ទហើយធនធានទាំងអស់នេះនឹងរួមគ្នាប្រមូលផ្ដុំគ្រប់ទីកន្លែងនៅក្នុងជួរកងយុទ្ធពលខេមរភូមិន្ទនិងមួយចាក់ចំណាយទៀតនឹងចាក់ចេញទៅកាន់ចាប់ភាពជាអ្នកនិវត្តជននិងភាពជាអតីតយុទ្ធជនផងដែរអាដាមក៏បានសង្ឃឹមថាក្រោយពីការបញ្ចប់វគ្គនេះហើយនាយនិងពលទាហានរបស់យើងនឹងយកការចេះដឹងទាំងអស់នេះទៅអនុវត្តសម្ដៅរួមចំណែកនៅក្នុងការអនុវត្តសង្គមគ្រួសារដើម្បីរួមចំណែកកាត់បន្ថយភាពក្រីក្រការលើកកម្ពស់គុណភាពនៃក្រុមគ្រួសារនីមួយៗឲ្យកាន់តែល្អប្រសើរឡើង។